ម្រាប់ព័ត៌មានក្នុងប្រទេសកម្ពុជាជាបន្តគឺតាក់ទងទៅនឹងដំណើរការអញ្ជើញចុះត្រួតពិនិត្យការស្ថាបនាសំណង់ព្រំដែនកម្ពុជាវៀតណាមដោយមាន8កងឯកភាពនៃបញ្ជាការដ្ឋានវិស្វកម្មនិងអ្នកសាងសង់ឯកឧត្តមនាយឧត្តមសេនីយ៍ខ្វាន់ស៊ីមអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការបញ្ជាការដ្ឋានវិស្វកម្មអគ្គបញ្ជាការអមដំណើរដោយឯកឧត្តមឧត្តមសេនីយ៍មេបញ្ជាការរងបញ្ជាការដ្ឋានវិស្វកម្មរួមនឹងនាយទាហានជំនាញជាច្រើនរូបទៀតបានអញ្ជើញចុះត្រួតពិនិត្យការស្ថាបនាសំណង់ព្រំដែនកម្ពុជាវៀតណាមដែលកំពុងមមាញឹកក្នុងការស្ថាបនាដោយ8កងឯកភាពនៃបញ្ជាការដ្ឋានវិស្វកម្មក្នុងរបាយការណ៍អំពីសកម្មភាពនិងលទ្ធផលនៃការស្ថាបនាសំណង់ឯកឧត្តមឧត្តមសេនីយ៍តូសង្សខនស្នងការងស្នងការដ្ឋានប្រតិបត្តិការវិស្វកម្មបានបញ្ជាក់ថាអនុវត្តតាមប័ណ្ណបញ្ជាដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងការណែនាំចង្អុលរបស់ថ្នាក់ដឹកនាំក្រសួងការបរទេសនិងថ្នាក់ដឹកនាំអគ្គបញ្ជាការកងកម្លាំងវិស្វកម្មម្នាក់ម្នាក់សុទ្ធតែបានរួបរួមសាមគ្គីឯកភាពទស្សនៈគោលជំហរលើកកម្ពស់ស្មារតីទទួលខុសត្រូវមានឆន្ទៈមោះមុតនិងមានការប្តេជ្ញាចិត្តខ្ពស់ខិតខំពុះពារជំនះរាល់ឧបសគ្គទាំងឡាយរហូតសម្រេចជោគជ័យក្នុងការស្ថាបនារដ្ឋសំណង់មកដល់ថ្ងៃនេះជាលទ្ធផលជាក់ស្ដែងសម្រេចបានឈូសបើកផ្លូវខ្សែក្រវ៉ាត់ព្រំដែនទៅតឹង5ម៉ែត្រទៅ6ម៉ែត្រសម្រាប់បានប្រវែង500គីឡូម៉ែត្រឈូសផ្លូវចូលទីតាំងកសាងបង្គោលសីមាបានចំនួន600ទីតាំងប្រវែង30គីឡូម៉ែត្រកសាងទូផ្លូវសរុប155គីឡូម៉ែត្រកសាងនិងបោះបង្គោលខណ្ឌសីមាចំនួន601បង្គោលស្មើនឹង65កណ្ដោសញ្ញា 61%អាយដាមនីអដាមសនីខនសៀមបានមានប្រសាសន៍នៃការកោតសរសើរនឹងវាតម្លៃខ្ពស់ចំពោះកងឯកភាពទាំង8ដែលក្នុងរយៈពេលកន្លងមកនេះបានយកចិត្តទុកដាក់ប្រឹងប្រែងពុះពារជំនះរាល់ឧបសគ្គទាំងឡាយក្នុងឆន្ទៈមោះមុតនិងស្មារតីទទួលខុសត្រូវខ្ពស់ខិតខំអនុវត្តគ្រប់ការងាររហូតសម្រេចបាននូវលទ្ធផលខ្ពស់គួរជាទីមោទនៈបំផុតអាយដាមនីអដាមសនីខនសៀមបានមានប្រសាសន៍ក្រានរំលឹកដល់កងឯកភាពទាំង8ត្រូវយកចិត្តទុកដាក់បង្កើនស្មារតីទទួលខុសត្រូវខ្ពស់និងឆន្ទៈមោះមុតបដូរផ្ដាច់បំផុតហើយត្រូវអនុវត្តរាល់កិច្ចការស្ថាបនាសាងសង់ឲ្យបានត្រឹមត្រូវតាមបទដ្ឋានលក្ខណៈបច្ចេកទេសត្រូវធានាឲ្យបានរាល់នៅសំណង់របស់យើងឲ្យមានសុខភាពនិងមានគុណភាពរឹងមាំជាប់យូរអង្វែងត្រូវយកចិត្តទុកដាក់ក្នុងការធានាជំរកស្នាក់នៅរបស់កងទ័ពឲ្យបានត្រឹមត្រូវសំរុំគុតមុតត្រូវលើកកម្ពស់ធានាការហូបចុករបស់បងប្អូនឲ្យបានគ្រប់កាឡូរីគ្រប់ជីវជាតិត្រូវបង្កើនការគ្រប់គ្រងថែទាំជួសជុលមធ្យោបាយគ្រឿងចក្រឲ្យបានល្អប្រសើរជាប្រចាំនិងត្រូវបង្កើនសាមគ្គីឯកភាពផ្ទៃក្នុងឲ្យបានរឹងមាំរួមគ្នាអនុវត្តឲ្យខាងតែបានសម្រាប់នៃជោគជ័យនៅរដ្ឋភារកិច្ចដែលថ្នាក់លើប្រគល់ឲ្យនៅគ្រប់កលៈទេសៈ